មានស្គពី24ទេចេះមែនទេអូនមែន24ទេចាំច្បាស់ហើយព្រោះហ្នឹងឯងប៉ុណ្ណឹងមិនច្បាស់ម៉េចឥឡូវចេញសិនណាខ្ញុំមើលបន្តសិនឥឡូវមើលចាជួយ24បន្តហ្នឹងបងតែចេញយកមិញតាមែនជុំពីសេឌីមើល24មែនអត់មើលមកជុំសិនអញជំនាញកុហកខ្ញុំអញនិយាយខ្លួនឯងថាខ្លួនឯងថាចាយកុហកទេកុហកខ្ញុំណាថត24ឯណា023តាអ៊ី23ឯ23ប្រើ Smart Key របស់ក្រុមហ៊ុន Honda យើងហ្មងបងប្អូននេះពណ៌ស្អាតមែនពណ៌ស្អាតណាអូខេស្លាញ់អត់ស្លាញ់តែមានតម្លៃពិសេសទេតម្លៃពិសេសសម្រាប់បងប្អូនចង់បានម៉ែនទេបងប្អូនសម្រាប់បងប្អូនស្រឡាញ់ជាមួយនៅប្រភេទម៉ូតូ Honda Scoopy របស់ក្រុមហ៊ុន Honda តែម្ដងចាពណ៌ប្រាក់ណាចាតម្លៃពិសេសសម្រាប់បងប្អូនឆាតចូល Facebook Page ជំនាញឆាតចូលហ្មងឆាតចូល account Facebook Page ជំនាញខ្ញុំលក់តម្លៃពិសេសសម្រាប់បងប្អូនញ៉ៃចង់បានឆាតមករាប់បានក៏បានដែររាប់បានទៀត like page ផងប៉ុន្តែអត់លុយយកបានអត់លុយយកបានអត់ហ្នឹងហើយបងប្អូន Scoopy នេះបងប្អូនអត់លុយក៏អាចបង់រំលោះសុទ្ធ 100% បានអានេះមួយខែខ្ទង់ម៉ែនៅមួយខែចន្លោះចាប់ពី90រៀលទៅ100ទីទួចប៉ុន្តែធ្វើការសំណងហងចាក់យកបានដែរធ្វើការសំណងធ្វើការហងចាក់លក់ដូរតាមផ្សារតាមសយាផ្ទះបង់រំលោះសុទ្ធ 100% ខ្ញុំអីឆ្នាំជាមួយនឹងហាងលក់ម៉ូតូដល់ចាត់ហែងអ្នកលក់ជំនាញអត់ចេះនិយាយកុហកអីបងប្អូនត្រូវការឯកសារខ្លះចុះត្រូវការឯកសារខ្លះបងប្អូនជាអ្នកធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសវត្ថកណាត់លិខិតបញ្ជាក់ប្រាក់ខែណាហូស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសវត្ថកណាត់ចង់បានលឿនចេះចង់បានលឿនជួយមកដាក់ពីដាហាដាក់ពាក្យភ្លាមបានម៉ូតូជិះភ្លាមចាអញ្ចឹងចង់បានម៉ូតូម៉ែអីសេរីអីក៏ហាងលក់ម៉ូតូដល់ចាត់ហែងមានដែរបងប្អូនណាចា